Oui, bye. Oh. Thank you.
បាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពីឆានែលរបស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ